អានឹងក្រានដែលយើងលើកសភាពនឹងមកយើងនឹកនឹងនឹកអសោចិត្តអាណិតម៉ែណាគឺថាអស់អីអស់ទៅឲ្យតែកូនបាននៅតែសុខចិត្តថាទៅជួយចាប់លើកូនឡើងឆ្កែខំជើងខ្លួនឯងក៏ខំទៅអីអីចឹងទៅហើយម៉ែឈឺដាក់សរោមចិត្តស្លាប់ហើយនឹងក៏នៅតែឲ្យកូនតូចបៅអីអីចឹងទៅហើយដឹកអីវ៉ៃវ៉ាន់កាត់ភ្លៀងកាត់ខ្យល់ដើម្បីចិញ្ចឹមកូនអីអីទាំងអស់ហ្នឹងអានឹងខ្ញុំមិនដាក្រតែលើកឲ្យឃើញថាវាមិនមែនកូនយើងប៉ុន្តែកូនអ្នករតីហើយយើងមើលសភាពទាំងអស់ហ្នឹងគឺថាកាលណាបើយើងកាន់យកសេចក្តីទាំងអស់នេះបានមកគឺវាជាបតតឋាននាំឲ្យមានមេត្តាហើយគឺបានដូចថាមិនមានចិត្តដើម្បីនឹងឲ្យអ្នកណាកើតទុកគឺនឹកឃើញដល់អ្នករតីកើតទុកគឺអាណិតហ្មងទាំងអាណិតមានបំណងចង់ឲ្យគេបាននៅទីពឹងឲ្យរួចផុតចាកទុកអញ្ចឹងដល់តែអ្នករតីនឹងឯងសុខសប្បាយជានីធម្មតាអញ្ចឹងទៅក៏ជាអារម្មណ៍នៃសេចក្តីស្រឡាញ់គឺថាមេត្តាហ្នឹងមានសត្វដែលជាទីស្រឡាញ់ហ្នឹងជាអារម្មណ៍ទាំងស្រឡាញ់ដោយមេត្តាហ្នឹងគឺមិនមែនយើងចិត្តទៅបង្ខំឲ្យស្រឡាញ់ទៅកើតទេបើមេត្តាអត់កើតទេនោះគឺណាប៉ុន្តែដល់តែមេត្តាកើតឡើងយើងគិតថាកុំឲ្យស្រឡាញ់ក៏អត់បានពីព្រោះតាមពិតវាគ្មានយើងអីណាអីណីអីទៀតទេវានៅលើតែចិត្តហ្នឹងដែលចិត្តវាលោភៈវាស្រឡាញ់តាមលោភៈទៅនឹងឯងដល់ចិត្តវាដូរមកខឹងវាស្អប់តាមខឹងទៅហើយដល់ទៅជាមួយកូនចៅមាតាបិតាវាមានមេត្តាក៏ស្រឡាញ់គោរពរាប់អានសង្គ្រោះទៅតាមមេត្តាទៅវាមានយើងអីណាទៀតអញ្ចឹងបានត្រូវអប់រំឲ្យមេត្តានឹងវាកើតឡើងតែមេត្តានឹងកើតឡើងគឺថាវាមានអ្នកដែលឲ្យយើងស្រឡាញ់អញ្ចឹងហ្មងចឹងយើងមិនអាចថាស្រឡាញ់កើតទេមិនកើតទេអានឹងដោយសារមេត្តាវាអត់តាន់កើតហ្នឹងឯងអញ្ចឹងយើងកុំទៅវិនិច្ឆ័យអីមុនត្រង់ដែលថាសភាពនៃចិត្តមេត្តានឹងកើតឡើងយ៉ាងណាយើងនឹងដឹងនៅពេលនឹងឯងហើយវាអត់មានរឿងអីដែលសម្រាប់ថាឲ្យយើងទៅបែកកម្មដ្ឋានឈួតអីណាពីព្រោះមេត្តានោះវាមានសត្វជាទីស្រឡាញ់នឹងមកជាអារម្មណ៍វាអត់មានអារម្មណ៍អីដែលសម្រាប់ឲ្យយើងភ័យខ្លាចអីទៅទេហើយសត្វដែលជាទីស្រឡាញ់នឹងមិនមែនយើងចិត្តនឹកសម័យណាយណីទេអ្នកដែលនៅជុំវិញខ្លួនយើងនឹងណាហើយមិនមែនតល់តែពេលណាយើងទៅអង្គុយចម្រើនមេត្តានឹងឯណាគឺនៅពេលដែលយើងរស់នៅជាប្រក្រតីអប់រំមេត្តាចិត្តនឹងដល់តែពេលយើងមានសេចក្តីស្ងប់ស្ងាត់ថ្វាយអង្គមព្រះអីចឹងទៅមេត្តានឹងក៏មានការអប់រំទៅតាមគ្រប់អរិយាបថនឹងចឹងទៅហើយដែលនឹងអាចទៅជាឧបចារសមាធិឬក៏អបនាសមាធិអីក៏ស្ថិតនៅក្នុងអរិយាបថអង្គុយក៏អង្គុយទៅប៉ុន្តែប្រក្រតីនៃមេត្តានឹងគឺគ្រប់ពេលវេលាទាំងអស់ពីព្រោះអីពីព្រោះមេត្តាមានសត្វស្វបញ្ញត្តិនឹងមកជាអារម្មណ៍គឺសត្វលោកនឹងនឹងឯងគ្រាន់តែថាសត្វលោកនឹងគឺមានសភាពឲ្យស្រឡាញ់ជាអារម្មណ៍នៃមេត្តាហើយមិនបានទៅជាមានសភាពឲ្យស្រឡាញ់ថាមកពីមេត្តានឹងបានអប់រំហើយមិនបានមេត្តានឹងអប់រំចម្រើនឡើងថាមកពីមានបតតថាហើយបតតថានឹងស្អីថាមកពីធ្វើទុកក្នុងចិត្តទៅលើមេត្តានិមិត្តហើយចុះមេត្តានិមិត្តនឹងស្អីគឺថាសត្វទាំងឡាយគួរឲ្យស្រឡាញ់ចឹងហ្មងចឹងប៉ុណ្ណាក្រំតែថាយើងមិនបានធ្វើទុកក្នុងចិត្តឲ្យត្រឹមត្រូវទៅក្នុងអារម្មណ៍បញ្ញត្តិហ្នឹងតែកាលណាធ្វើទុកក្នុងចិត្តឲ្យបានត្រឹមត្រូវគឺវានៅត្រង់ដែលថាគ្រប់គ្នាខ្លាចទុកដូចយើងដែរចង់បានសុខចង់បានប្រសើរចង់បានត្រង់បើដូចយើងដែរ